នឹងជំនាបសួរពេលមើលតែនិយមតាមដែរនិយមតាមដែរស្ដាប់ប្រមាញឆាណែលដ៏ផ្សេងផ្សេងតាមមណ្ដាសង្គម YouTube ទាំងអស់គ្នាតែនេះចាំបាទសូមជូនព័ត៌មានថ្មីមួយក្រំចំណងជើងថាសម្ដេចតេជោលោកទឹកចិត្តនឹងគ្រប់ត្រូលឲ្យធនាគីរបអូសទ្របសម្បត្តិកូនបំណុលដែលជឿតាមខោសនាបោកប្រាស់របស់ក្រមប្រជាក្រៅស្រងមិនអោយសងលុយធនាគីនោះបងប្អូនជិតទីគ្រប់រອບអានបាទនៅក្នុងពេលថ្មីថ្មីនេះតាមរយៈការចោះផ្សាយដោយបាសាព័ត៌មាន Face New បាទបានអះអាងថាសម្ដេចត ត្រៃបាទលោកនឹងបាទលើកទឹកចិត្តឲ្យធនធានការឫបអូបាទកូនបំノルទាំង lain ណាដែលបាទស្ដាប់តាមការបោកបញ្ឆោតរបស់ក្រុមប្រឆាំងក្រៅស្រុកនោះបាទដូចនេះកម្មអិយប្រិយមិត្តរបស់យើងរងចាំយូសូមមេត្តាជួយ subscribe និង like សំដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជានៅក្នុងថ្ងៃទី24ខែមីនាឆ្នាំ2020នេះបានថ្លែងលើការលើកទឹកចិត្តនឹងគាំទ្រឲ្យគ្រឹះស្ថានធនធានការបាទឫបអូ អាចលនៈទ្របបំណុលបានណាដែលជឿតាមការឃោសនារបស់ក្រមប្រចាំក្រៅប្រទេសបាទមិនអោយសងបំណុលធនធាននៃការថ្លែងរបស់សម្ដេចនាយរដ្ឋមន្ត្រីធ្វើឡើងនៅក្នុងឱកាសអញ្ជើញបាទការប្រកាសនុវត្តកម្មវិធីផ្ដោតសាច់ប្រាជួនប្រជាពលរដ្ឋមានជីវភាពក្រីក្រនិងងាយរងគ្រោះដោយសារតែកជំងឺ Covid-19 ប្រមាណជា60ម៉ឺនគ្រួសារបាននៅវិមានសន្តិភាព សម្ដេចតេជោហ៊ុនសែនបានថ្លែងយ៉ាងដូចនេះថាឥឡូវនេះអ្នកដាល់បើបំផុសឲ្យមនុស្សបើមកដកលុយពីទូរគារចាំតែបាទ គេដកតាឥឡូវហ្នឹងឯធនធានគៀកខ្លះស ਾਲ លុយបើមិនដំណើរការផងបើឯងចឹងទេអ្នកដែរចង់ឲ្យធនធានបើនៅស្រុកខ្មែរឌូររលំតាមរយៈការបើកុំឲ្យសងធនធាននឹងដកលុយពីធនធានប្រហែលជាខកចិត្តបន្តិចទេហើយខ្ញុំសូមបញ្ជាក់ខ្ញុំលើកទឹកចិត្តបើឲ្យធ្វើការរឹបអូទ្របធនធានបើប្រសិនបើអ្នកឯងហ្នឹងជាលោកការឃោសនាបើចលនាកុំឲ្យសងធនធានខ្ញុំគ្រាន់តែ ពីវនីយសំអෞធនីគាបាទធ្វើការបាទយោគជុលនៅក្នុងដំណាក់ការនៃការលម្បាកប៉ុន្តែការសងនៅតែសងប៉ុន្តែមានបាទអ្នកចលនាកុំឲ្យសងធនីគាខ្ញុំនឹងគ្រប់គ្រងឲ្យធនីគាប្តឹងទៅការតុលាការដើម្បីរិបអោបើមិនជិជននោះបើគ្រប់គ្រងនៅនយោបាយរបស់បាទអាណាអ្នកអំពីវនីនេះសម្តេចតេជោហ៊ុនសែនក៏បានបញ្ជាក់ថាសម្តេចមិនចង់ឃើញមានការរិបអោទ្របសម្បត្តិរបស់ប្រជាពលរដ្ឋ ពីធនធានគេតេពិសេសអ្នកដំណើរមកនៅក្នុងដំណាក់កាលនៃការកាត់ជំងឺពូកូវីដ19ប៉ុន្តែមកសំដេចគមត្រូលរົບអូចំពោះជនណាដែលជឿទៅលើការខុសណាក្រុមប្រឆាំងក្រៅស្រងដែលចង់ឲ្យប្រទេសជាតិមកមានចលាចលតែបំណុលសំដេចដាច់ជោមកនាយរដ្ឋមន្ត្រីបញ្ជាថាដើម្បីជួយដល់ប្រជាពលរដ្ឋដែលជាប់អំណុលធនធានគេនោះគឺសំដេចបានអំពីវនីវមកឲ្យរៀបចំអនុទានឡើងវិញមកសម្រាប់អត្តាការប្រាក់បញ្ចុះអត្រាមក តំរងបំរុងកាតព្វកិច្ចសម្រាប់ធនធានាបាន2.12.5%មកនៅសល់ត្រឹមតែ7%ដើម្បីបញ្ចេញដើមទុននៅក្នុងប្រព័ន្ធធនធានាឲ្យកាន់ឡើងសម្រាប់ការផ្តល់សេវាអតិថិជនរួមទាំងការបន្ថែមដើមទុនផ្សេងផ្សេងទៀតផងដែរសម្ដេចតេជោនាយករដ្ឋមន្ត្រីបន្ថែមថាមកទល់នឹងពេលនេះធនធានាមួយចំនួនតូចតែកថាអាចមានអ្នកខ្ជិលព្រោះថាមាន បាននរណាធ្វើបើតាមអមមនុស្សខ្លួននោះបើក្រមប្រជាឆាងក្រៅស្រុកឲ្យបើទៅដកលុយពីទនីគារគេຕົកលុយនៅក្នុងទនីគារដើម្បីនឹងយកការប្រាក់មានន័យថាអ្នកទាំងនោះបើຕົកចាត់ទៅលើបើសមត្ថភាពគ្រប់គ្រងរបស់រដ្ឋថាភិบาลបានគេមិនដកសាច់ប្រាក់របស់គេសូមជម្រាបផងដែរថាដោយសារតែឥទ្ធិពលនៃការរីករាលដាលនៃជំងឺ Covid ធ្វើឲ្យសកម្មភាពសេដ្ឋកិច្ចកម្ពុជាធំថយជាពិសេសនៅក្នុងវិស័យទេសចរណ៍និងវិស័យកាត់ សំលៀកបំពាក់និងវិស័យស្បែកជើងទោះជាយ៉ាងណាវិស័យកសិកម្មនិងវិស័យធនធានគីក៏នៅតែបន្តការឡើងជាធម្មតាតែសម្រាប់វិស័យធនធានគីរដ្ឋាភិបាលកម្ពុជាក៏បានចាត់វិធានការជាបន្តបន្តតាមប្រដីបាផ្តល់លັດធិបបាផ្តល់គ្រឹះស្ថានធនធានគីនិងហេដ្ឋារចនាសម្ព័ន្ធបាមានសេចក្តីប្រកាសនៅក្នុងដៃគ្រប់គ្រាន់និងបានលើកទឹកចិត្តឲ្យបាគ្រឹះស្ថានធនធានគីនិងហេដ្ឋារចនាសម្ព័ន្ធរៀបចំអនុទីនឡើងវិញដើម្បីជួយសម្រាលការលំបាករបស់អតិថិជន ជនដែលមានអត្តពលពិនេកាបាទនៃវិបត្តិ COVID-19 បាទដែលកើតឡើងជុំវិញពិភពលោកផងដែរបាទដោយជនអន្តរជាតិនេះមានប៉ុណ្ណឹងតើមិនទៅទៅបាននរពលរដ្ឋថ្មីថ្មីបន្ថែមទៀតសូម Subscribe នឹង Like ខ្ញុំបាទសូមអរគុណនិងសូមគ្របលី